រីករាយ8មិនិនាសូមជូនកាដូពិសេសទៅអ៊ំប្រុសអ៊ំស្រីចាបងប្រុសបងស្រីទាំងអស់ជាពិសេសបងបងនារីនឹងតែម្ដងឲ្យមានសុខភាពល្អចាប្រកបការងារអីក៏បានសម្រេចប៉ងប្រាថ្នាអីក៏បានចាសម្រស់កាន់តែស្អាតសុខភាពល្អជាពិសេសហ្នឹងគឺការងារជោគជ័យគ្រប់ភារកិច្ចចាលក់ដូរអីក៏ដាច់ចាសុខភាពក៏រឹតតែល្អទៀតចឹងបងបងនារីចាមានដំណើរកំសាន្តទៅណាឲ្យប្រកបដោយសុវត្ថិភាពចាសុខសប្បាយជួបជុំគ្រួសារបង្កើតភាពរីករាយដើម្បីសុខភាពផ្លូវកាយផ្លូវចិត្តចាផ្លូវអារម្មណ៍អីគឺបានល្អទាំងអស់ចឹងបងប្អូនថ្ងៃ8មិនិនានេះកុំភ្លេចណាយពេលនៅជាមួយអ្នកជាទីស្រឡាញ់ចាចង់ធ្វើការងារអ្វីដែលបងចង់ធ្វើការងារណាដែលធ្វើឲ្យអារម្មណ៍បងប្អូនស្រស់ស្រាយចាកាលណាតែអារម្មណ៍បងប្អូនសប្បាយចាសុខភាពបងប្អូនក៏ល្អទៅតាមនឹងដែរអរគុណ។